ជាបន្តទៅនេះដោយសូមឲ្យចាប់អារម្មណ៍លើ7ចំណុចទី1បន្លែផ្លែឈើដែលយើងមានដាក់លក់នៅលើទីផ្សារសូមឲ្យប្រុងប្រយ័ត្នមែនទែនពីព្រោះថាការប្រើប្រាស់ថ្នាំពុលការប្រើប្រាស់សារជាតិពុលដែលដោយសារការមិនសូវយល់ដឹងដោយសារគាត់ចង់បានចំណេញឬក៏ដោយសារការទុកដាក់មិនត្រឹមត្រូវវាធ្វើឲ្យប៉ះពាល់ដល់សុខភាពរបស់យើងដូច្នេះសូមឲ្យបងប្អូននាំគ្នាដាំនាំគ្នាធ្វើអីខ្លួនឯងហូបទៅកុំឲ្យទំនើបពេកទី2បរិយថ្នាំជក់ហើយនឹងជំងឺដែលពាក់ព័ន្ធជាមួយនឹងបរិយថ្នាំជក់នឹងស្លាប់ច្រើនណាស់ដូច្នេះបងប្អូនណាឃើញជក់ឃើញបងប្អូនយើងជក់ឃើញបងប្អូនយើងអីក៏ដោយគឺសូមជួយណែនាំគាត់កុំឲ្យជក់សុខភាពខូចអ្នកជក់ខូចទាំងអ្នកខូចសុខភាពទាំងអ្នកនៅក្បែរអ្នកជក់តាមការប្រមាលមើលទៅដោយសារហុយពីសំណង់ផងហុយពីផ្សែងឡានដែលស្ទះចរាចរណ៍ផងផ្សែងម៉ូតូផងពីបរិយផងនឹងអាចមានមហារីកសួតនឹងច្រើនទី3គ្រោះថ្នាក់ចរាចរណ៍ក៏ច្រើនដែរជាពិសេសយុវជនហ្នឹងគឺខូចចិត្តកើតជំងឺផ្លូវចិត្តទៅបើកម៉ូតូលឿនទៅបើកឡានលឿនមិនអីទេដាក់តែ20ទៅវាទៅបាត់ទៅដូច្នេះរឿងគ្រោះថ្នាក់ចរាចរណ៍ហ្នឹងក៏យើងប្រយ័ត្នដែរព្រោះស្លាប់ច្រើនរឿងទី4គឺរឿងថ្នាំคล้ายๆនឹងអាហារហួសដេឡេថ្នាំពេទ្យដែលយើងមិនឃើញបញ្ញាច្បាស់លាស់ទៅផ្សំមិនត្រឹមត្រូវការលេបថ្នាំដែលមិនមានប្រភពច្បាស់លាស់ជាការបំផ្លាញនៅសុខភាពខ្លួនឯងរហូតដល់គ្រោះថ្នាក់ដល់អាយុជីវិតសូមឲ្យប្រយ័ត្នផងទី5ជំងឺមហារីកជាពិសេសស្ត្រីក្មួយៗត្រូវតែប្រយ័ត្នទៅចាក់វ៉ាក់សាំងយ៉ាងអីទៅពីព្រោះសូមទោសមហារីកមាត់ស្បូននឹងជាប់លេខ1បាទមកមហារីកសុដនមហារីកអីចឹងទៅការពៀបានមួយចំនួនដែរមានបាក់សាំងមានអីដែរឥឡូវយើងកុំប្រហែសណាទៅមួយឆ្នាំឲ្យគ្រូពេទ្យមើលម្ដងអីចឹងទៅទី6សប្ដាហ៍ថ្ងៃនេះគឺស្លាប់ដោយសារជំងឺមិនឆ្លងច្រើនណាស់ពីមុនប្រជាជនកម្ពុជាយើងពី20 30ឆ្នាំមុនស្លាប់ដោយគ្រុនចាញ់ស្លាប់ដោយអេតស្លាប់ដោយអីផ្សេងផ្សេងគេហៅថាជំងឺឆ្លងឥឡូវស្លាប់ដោយជំងឺមិនឆ្លងគឺជំងឺនេះជំងឺវាចាប់ផ្ដើមឡើងពីជំងឺផ្លូវចិត្តជំងឺផ្លូវចិត្តមកមកដល់លើសឈាមកាំងបេះដូងមកដល់ដាច់សរសៃឈាមខួរក្បាលស្លាប់ទាំងអស់ហ្នឹងហៅថាជំងឺមិនឆ្លងដូចជាមហារីកជាដើមទី7គិតអង្គុយគិតជាអង្គុយគិតមើលទៅថាលោកគ្រូថាមួយថ្ងៃ700អ្នក700កុំគិតថាស្អីជាស្អីថា700អ្នកជំងឺផ្លូវចិត្តបងប្អូនទាំងអស់គ្នាចេះគិតលេខយក700ហ្នឹងគុណ2ពីព្រោះមិនដែលមកម្នាក់ឯងទេលោកគ្រូតើអ្នកជូនមកអឺម្នាក់ឯងឥឡូវគុណពាក់កដាលឥឡូវ700បូកនឹងពាក់កដាលមានន័យថាបូក300ទៀត1000អញ្ចឹងមួយថ្ងៃត្រូវទៅកន្លែងគាត់1000តែអ្នកឈឺតែ700ទេប៉ុន្តែត្រូវមក1000អ្នកសហយធ្វើដំណើរឆ្នាំដែលរត់ត្រូវទិញយកមកព្យាបាលគាត់បាត់បង់សមត្ថភាពការងារបាត់បង់សមត្ថភាពថែរក្សាកូនបាត់បង់សមត្ថភាពទៅរកចំណូលទាំងអស់ហ្នឹងវាខាតសេដ្ឋកិច្ចប្រមាណដូច្នេះយើងទាំងអស់គ្នាដែលបានមកស្ដាប់ថ្ងៃនេះសូមលើកទឹកចិត្តថាទៅវិញកុំឲ្យទៅទេទៅវិញយកចំណេះដែលបានជាមូលដ្ឋានមួយចំនួនហ្នឹងព្យាបាលខ្លួនឯងការពារខ្លួនឯងកុំឲ្យឈឺតែតែមិនរៀនល្អល្អហើយជួយអ្នកដែលនៅជុំវិញយើង